បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទបងប្អូនថ្ងៃនេះគឺបងប្អូនមានវីដេអូដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃណាបងប្អូនណាបាទចឹងទេបងប្អូនអាចតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់ផងណាបងប្អូនបាទហើយសម្រាប់បងប្អូនណាដែលក៏អត់ទាន់បាន Subscribe ណាជួយ Subscribe Channel បងប្អូនម្នាក់មួយផងបាទហើយក៏សូមជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូននឹងព្យាយាមធ្វើនៅតម្រូវចំណោទល្អៗដើម្បីចែកជូនដល់ពុកម៉ែបងប្អូនលេងប្រចាំថ្ងៃបាទចឹងទេបងប្អូនយើងមកមើលតម្រូវដែលបងប្អូនឲ្យការពីម្សិលមិញហើយនឹងនិយាយពីលទ្ធផលការពីម្សិលមិញតិចណាបងប្អូនណាបាទហើយសម្រាប់តម្រូវដែលបងប្អូនឲ្យម៉ោង 4:30 នាទីការពីម្សិលមិញគឺអត់បានចូលទេណាបងប្អូនណាពេលម៉ោង 4:30 នាទីបាទគឺបងប្អូនឲ្យ38បាទស្រោគឺវាអត់មានទេណាបងប្អូនណាវាមានខ្ទង់ខ្សែណាបងប្អូនណាបាទពេលថ្ងៃចេញខ្ទង់ខ្សែនឹង60ណាបងប្អូនបាទចឹងវាអត់បានចូលទេបាទជាស្រ័យផងដែរណាបងប្អូនណាបាទហើយសម្រាប់ម៉ោង 6:30 នាទីបាទលេខត្រេងក៏អត់បានចូលទេណាបងប្អូនណាបាទលេខត្រេងក៏អត់បានចូលដែរប៉ុន្តែចំពោះលេខអូខ្ទង់គឺបានចូលណាបងប្អូនណាសម្រាប់អូខ្ទង់គឺអូកៅបាទហើយម្សិលមិញគឺបងប្អូនច្បាស់នឹងច្បាស់ខ្ទង់កៅណាសម្រាប់ពេលល្ងាចម៉ោង 6:30 នាទីបាទអញ្ចឹងវាចេញខ្ទង់កៅ2ប៉ុស្តិ៍ណាបងប្អូនសម្រាប់ប៉ុស្តិ៍ B និងប៉ុស្តិ៍ D បាទចឹងទេក៏សូមអធិស្ឋានដល់សំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់បាទយកលេខបងប្អូនយកទៅលេងបាទវាបាទអត់បានត្រូវបាទក៏សូមអធិស្ឋានផងដែរព្រោះថាលេខដែលបងប្អូនធ្វើនេះគឺចង់ឲ្យបងប្អូនហ្នឹងបានបាទត្រូវទាំងអស់គ្នាទេណាបងប្អូនណាបាទមិនចង់ឲ្យបាទមិនចង់ឲ្យខុសទេព្រោះថាបងប្អូនព្យាយាមធ្វើនេះគឺធ្វើល្អបាទរកលេខល្អឲ្យបងប្អូនហើយបាទប៉ុន្តែវាអត់ចេញបាទអត់ចេញចំសោះណាបងប្អូនបាទមិនដឹងថាយ៉ាងម៉េចទេណាបងប្អូនណាមួយរយៈនេះបាទអញ្ចឹងក៏សូមអធិស្ឋានផងដែរណាបងប្អូនណាបាទហើយបើសិនបងប្អូនដែលគាត់បាទនិយមតាមដានវីដេអូបងប្អូនបាទហើយគាត់ចង់បានចង់យកលេខទៅលេងក៏យកទៅលេងលក្ខណៈតិចតិចទៅណាបងប្អូនណាបាទកុំលេងច្រើនយើងលេងតាមលក្ខណៈសបាយណាបងប្អូនបាទចាំមើលពេលណាដែលវាធ្លាក់មកល្អវិញចាំបងប្អូនចាប់ផ្ដើមលេងបាទអាចលេងធម្មតាវិញណាបងប្អូនបាទឥឡូវបងប្អូនអាចលេងតិចសិនបាទអញ្ចឹងទេបងប្អូនណាសម្រាប់តម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី18គឺបានធ្វើហើយណាបងប្អូនគឺមានបាទម៉ោង 4 និងម៉ោង 6 ដូចគ្នាបាទអញ្ចឹងបងប្អូនអាចតាមដានតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី18ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី18បាទខែ10បាទតម្រូវឆ្នោតច្បាស់បងប្អូនបាទគឺមាន2វេនណាជាប្រចាំថ្ងៃបាទគឺម៉ោង 4 និងម៉ោង 6អញ្ចឹងបងប្អូនបែងចែកដាច់ដោយឡែកពីគ្នាណាសម្រាប់ម៉ោង 4 និងម៉ោង 6អញ្ចឹងបងប្អូនអាចយកទៅលេងកូនប៉ុស្តិ៍បានណាសម្រាប់លេខដែលបងប្អូនឲ្យពីក្រោមនេះបាទអញ្ចឹងបងប្អូនសុំហៅសម្រាប់ម៉ោង 4:30 នាទីបាទសម្រាប់ម៉ោង 4:30 នាទីគឺមានបាទ64បាទនិង91ណាបងប្អូន64និង91បាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន7 19បាទចឹងបងប្អូនអាចយកទៅលេងគុណបាទគុណត្រឡប់បានណាសម្រាប់លេខ3ខ្ទង់បាទខុសត្រូវក៏សូមអធិស្ឋានផងដែរណាបងប្អូនណាព្រោះថាលេខបងប្អូននេះគឺបងប្អូនធ្វើបាទល្អបំផុតហើយណាចម្រាញ់លេខល្អហើយសម្រាប់ដែលបងប្អូនដាក់នៅក្នុង YouTube នេះបាទសម្រាប់ម៉ោង 4:30 នាទីនេះបាទហើយសម្រាប់លេខអូខ្ទង់ក៏មានអូ60អូ30បាទពីក្របណាបងប្អូនបាទអាចយកទៅដាក់បូកប៉ោះបានណាបងប្អូនណាបាទសម្រាប់ពីក្របនេះបាទសម្រាប់ម៉ោង 6:30 នាទីបាទគឺមាន37បាទ24បាទពីក្របណាបាទហើយសម្រាប់លេខធំក៏មាន137បាទគុណណាបងប្អូនណា137គុណលេខបាទសម្រាប់លេខអូខ្ទង់ក៏មានអូ30និងអូ20បាទសម្រាប់លេខអូខ្ទង់បាទអញ្ចឹងទេបងប្អូនគឺតម្រុយថ្ងៃនេះគឺមានប៉ុណ្ណឹងណាបងប្អូនណាសម្រាប់ម៉ោង 4 និងម៉ោង 6បាទខុសត្រូវក៏សូមអធិស្ឋានផងដែរណាបងប្អូនណាបាទបងប្អូននឹងព្យាយាមធ្វើនៅលេខល្អប្រចាំថ្ងៃដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងបាទអញ្ចឹងទេក៏អរគុណច្រើនចំពោះការតាមដានវីដេអូបងប្អូនណារាល់ថ្ងៃបាទហើយបងប្អូនក៏ចេញនៅវីដេអូដើម្បីចែកជូនដល់ពុកម៉ែបងប្អូនហ្នឹងក៏ជាប្រចាំថ្ងៃផងដែរដើម្បីឲ្យបងប្អូនហ្នឹងគាត់បានយកទៅលេង
បាទអញ្ចឹងអរគុណច្រើនណាស់បងប្អូនសម្រាប់ការតាមដានបាទអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ